និយាយរឿងពាក់មីយប់មិញណា អាហ្នឹងវាខ្ញុំមានបកាយទៀតវីដេអូវាពិតប៉ុន្តែបើនិយាយទៅគាត់ក៏គ្មានចេតនាណាទៅធ្វើក្នុង live អញ្ចឹងគាត់ថាគាត់ចាប់ដៃគាត់ចាប់មែនហ្នឹងឯងពូពេចពូពេចពូគេដឹងណាណាពូពេចគាត់ទៅចាំទេហើយពូពេចទៅសាប់ទេពូអត់ដឹងហ្នឹងស្រាប់តែងាកមកអត់ដៃថាណាអញបិទ live stream បិទបិទ webcam បានវាបិទតែវីដេអូហ្នឹងទៅចេញបាត់ហ្នឹងអេតែមកចាប់ដៃបាយមែនណាបាយបាយមែនហើយចង់តែគេក៏ថតស្ពតទេថាគ្រូសាគាត់នឹងគឺគ្រូសាសំដែងហ្មងព្រោះគាត់អ្នកសិល្បៈអញ្ចឹងគាត់សំដែងអញ្ចឹងពេលខ្លះសូម្បីតែពូថតជាមួយគាត់ដើរជាមួយគាត់ណាប្របាក់បែងចែកពិតដូចមិនពិតមិនពិតដូចពិតអញ្ចឹងកន្លែងហ្នឹងចុះថ្ងៃមិញពូទៅកម្មវិធីគាត់បើការជាមួយក្រុម VR1 Charity លុយ10000ដុល្លារហ្នឹងបងចាប់គាត់ទៅតែប្រពន្ធគាត់ប្រពន្ធមកពាក់នេះគាត់ធម្មតាគាត់ទៅធ្វើការងារសង្គមមួយប្តីគាត់ហើយគាត់ថតវីដេអូថតអីចឹងមិនថាគ្រូសាអ្នកសំដែងយើងមានពិបាកថាមិនដឹងជាពិតមិនដឹងជាសំដែងហើយពូខ្ជិលនិយាយច្រើនហើយពូវាមិនចេះសំដែងដូចគេអញ្ចឹងពូចេះតែសំដែងពិតមកដូចពូសាភិតស្រឡាញ់រអញ្ចឹងស្រឡាញ់ទាំងស្រឡាញ់បើអត់ដឹងអត់សគឺសខ្មៅគឺខ្មៅយិងគឺយិងយ៉ាងគឺយ៉ាងហើយរឿងហ្នឹងវា viral មកថ្ងៃហ្នឹងអូថ្ងៃហ្នឹងពូនិយាយមែនបាច់មើលទៅខមមិនបងហេរ៉ូអត់ទេបើមហាជនទូទៅមានមិនអីទេដោយសារគេមើលទៅគិតថាវាមិនសមគាត់ជាមនុស្សបងមហាជនហើយនៅក្នុង live stream មានអ្នកមើលជាង 60K ជាងតែគាត់អ្វីដែលគាត់មិនសប្បាយចិត្តអត់ចឹងគឺអាអ្នកស្គាល់គាត់អ្នករាប់អានគាត់ហ្មងគាត់ថាធ្លាប់ជួបគ្នាធ្វើការមួយគ្នាខាងក្រៅអីផឹកមួយគ្នាអីតគាត់ហ្មងអាគេថាគេឆ្លៀតឱកាសគេឆ្លៀតចឹងបានពូតែងតែប្រយ័ត្នថាគាត់តែប្រាប់ពូពាក់មីដល់លើអញ្ចឹងគាត់ជួបខ្ញុំគាត់ប្រាប់ថាចောက်អញប្រាប់ឯងរាប់អានរាប់អានទៅសង្គមនេះអញ្ចឹងរាប់អានរាប់អានស្គាល់ស្គាល់ទៅបើយើងឡើងបើយើងល្បីបើយើងជោគជ័យអត់ខ្វះទេញាតិមិត្តសាទរជុំវិញទាំងអង្គតែណាក៏គេស្គាល់ដែរតែបើមានរឿងវិញណាបើបានជន់ហើយជន់ដល់បានមកជួយឲ្យកំទេចចោលមកតែមិនបាច់តែករណីពាក់មីមួយអ្នកដែលធ្លាប់មានបញ្ហាមុនមុនមកមីក៏ចឹងដែរបើមានអ្នកវាយមួយហើយអ្នកវាយពីរហើយអ្នកវាយបីហើយគឺដាក់ឲ្យកំទេចចោលមកហឹមមកមីថាគាត់ឃើញមហាជនរិះគន់គាត់គាត់ជាមនុស្សមហាជនគាត់ត្រូវតែគេរិះគន់ចឹងហើយតែគាត់ក៏ទទួលស្គាល់ថាវាមិនសមរម្យមែនមិនថាគាត់ប្រកែកថាវាសមទេគាត់ថាគាត់ធ្វើអា content ធ្វើអីរបស់គាត់ហ្នឹងវាមើលទៅវាអត់សមរម្យមែនក្នុង live ក្នុង live stream ហ្នឹងហើយគាត់ក៏ទទួលការរិះគន់ទទួលការកែប្រែពីមហាជនពីបងប្អូនដែរប៉ុន្តែអ្នកស្គាល់គេអ្នកស្គាល់គ្នាមិត្តភក្តិគាត់ដូចអីហ្នឹងអត់ទេគាត់និយាយមកវាហ្នឹងហើយវាសមហេតុសមផលហើយគាត់អត់ដែរមកទេកន្លែង live ពូនេះគឺគាត់អត់ដែរមកទេលើកទី1ហើយគាត់តែមក live នឹងទៀតយកពូហ្នឹងទេហើយពូធម្មតាអា World Cup ហ្នឹងណាពេលដែល break 15នាទីហ្នឹងសម្រាប់15នាទីហ្នឹងអាសាដូពូអត់ដែរបិទ webcam ទេណែកាមេរ៉ានេះពូបើកដល់ចោលហ្មងពូមកដាច់តែកាលយើងបើកទៅពូជិលឲ្យមើល highlight មើលអីហ្នឹងមើលអាអាហ្នឹងទៅពូអង្គុយ stand by ហ្នឹងទៅដល់ពេលវាចែកដល់ហ្នឹងមិនគាត់អង្គុយក្រៅហ្នឹងហើយពូអត់ដៃវាអត់ចាប់អារម្មណ៍វាមានចាប់អារម្មណ៍ឯណាដល់ពេលមីលឿនដែរឆ្វាច់ឆ្វាច់អាទូអើ